ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាគណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាកុំទុកចិត្តមនុស្សមិត្តភ័ក្តិនឹងគ្នាសោះខ្ចីម៉ូតូហើយបោកយកទៅបាត់បានប៉ុន្មានថ្ងៃហ៊ានមកលបួងយកប្រពន្ធរបស់ម្ចាស់ម៉ូតូចូលផ្ទះសំណាក់បានសម្រេចទៀតដល់ពេលមូលហេតុដែលស្ត្រីនោះព្រមតាមកាន់តែហួសចិត្តចាមានហេតុការណ៍ដ៏គួរឲ្យភ្ញាក់ផ្អើលមួយបានកើតឡើងខណៈដែលមានករណីបុរសម្នាក់ត្រូវបានសមត្ថកិច្ចឃាត់ខ្លួនភ្លាមក្រោយពីថ្លើមធំហ៊ានឆោបោកធ្វើស៊ីមិត្តភ័ក្តិយកម៉ូតូហើយបែរជាហ៊ានបោកនាំប្រពន្ធរបស់មិត្តភ័ក្តិឯងដែលជាម្ចាស់ម៉ូតូនោះឡើងផ្ទះសំណាក់បានទៀតដែលករណីមិត្តភ័ក្តិធ្វើស៊ីមិត្តភ័ក្តិយ៉ាងសាហាវនេះបានកើតឡើងកាលពីថ្ងៃទី15ខែឧសភាឆ្នាំ2021នៅត្រង់ចំណុចផ្ទះសំណាក់មួយកន្លែងនៅកណ្ដាលទីក្រុងហាណូយប្រទេសវៀតណាមយោងតាមការឲ្យដឹងពីខាងសមត្ថកិច្ចបានឲ្យដឹងថាជាបឋមអត្តសញ្ញាណរបស់ជនសង្ស័យនិងជនរងគ្រោះមិនទាន់ត្រូវបានគេស្គាល់នៅឡើយទេដោយឥឡូវនេះកំពុងធ្វើការសាកសួរសមត្ថកិច្ចក៏បានបន្តឲ្យដឹងទៀតថាមុនពេលកើតហេតុប្រហែលជាមួយអាទិត្យមានបុរសដែលជាជនសង្ស័យបានខ្ចីម៉ូតូមួយគ្រឿងរបស់បុរសដែលជាជនរងគ្រោះហើយស្រាប់តែយកទៅបាត់ឈឹងមិនឃើញយកមកឲ្យវិញខណៈដែលជនរងគ្រោះបានព្យាយាមធ្វើការតាមរកដែរតែនៅតែរកមិនឃើញបានត្រឹមតែសោកស្ដាយម៉ូតូរបស់ខ្លួនរំលងបានប៉ុន្មានថ្ងៃក្រោយមកបុរសដែលជាជនសង្ស័យនោះបានជួបប្រទះមុខគ្នាដោយចៃដន្យជាមួយនឹងប្រពន្ធរបស់ជនរងគ្រោះដោយស្គាល់មុខផងប្រពន្ធរបស់ជនរងគ្រោះបានខាត់ដើម្បីធ្វើការសួរនាំជាហេតុធ្វើឲ្យជនសង្ស័យខ្លាចបែកការក៏បានប្រាប់ប្រពន្ធជនរងគ្រោះថាចាំខ្លួននាំទៅយកម៉ូតូវិញហើយសូមកុំឲ្យរាយការណ៍ប្រាប់សមត្ថកិច្ចជាស្ដែងក្រោយពេលធ្វើដំណើរទៅយកម៉ូតូវិញក៏ស្រាប់តែជនសង្ស័យប្រើល្បិចដាក់ថ្នាំប្រពន្ធរបស់ជនរងគ្រោះហើយក៏បាននាំចូលទៅផ្ទះសំណាក់សម្រេចជាមួយគ្នាពីរដងរហូតដល់នាងដឹងខ្លួនទើបស្រែកផ្អើលឆោឡោពេញផ្ទះសំណាក់បណ្ដាលឲ្យសមត្ថកិច្ចចុះមកសួរនាំនិងឈានដល់ការឃាត់ខ្លួនបរិសុទ្ធដែលជាជនសង្ស័យនោះតែម្ដងពាក់ព័ន្ធនឹងករណីខាងលើនេះផងដែរពេលនេះសមត្ថកិច្ចកំពុងតែបន្តការសាកសួរបន្ថែមទៅលើជនសង្ស័យដើម្បីឈានទៅរកភស្តុតាងបន្ថែមដើម្បីចាត់វិធានការតាមផ្លូវច្បាប់ចំពោះទង្វើអាក្រក់ជួសជាតិនេះចាហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា